តើទៅកាន់ភ្នាក់ងាររាយការណ៍ព័ត៌មានតាមបណ្ដាខេត្តហើយដំបូងនេះជួបលោកពិសិដ្ឋដែលប្រចាំការនៅខេត្តព្រៃវែងនិងស្វាយរៀងជូនភារៈទៅលោកបុត្រាឆ្លោយឆ្លងបាទសូមជើញបាទសូមអរគុណលោកសខាជម្រាបសួរលោកពិសិដ្ឋបាទសូមជម្រាបសួរលោកបុត្រាផងទាំងលោកសខាផងដែរបាទលោកពិសិដ្ឋព្រឹកនេះកំពុងឈរជើងនៅខេត្តព្រៃវែងឬក៏ស្វាយរៀងបាទព្រឹកនេះខ្ញុំកំពុងឈរជើងនៅខេត្តព្រៃវែងបាទហើយដល់ឡែកអាកាសធាតុនៅខេត្តយ៉ាងម៉េចដែរទៅបាទបាទនៅពេលនេះគឺខែព្រៃវែងអាកាសធាតុគឺមេឃស្រទុំល្អណាស់បាទគឺបន្តមានបើកថ្ងៃនៅឡើយទេបាទបាទមានបាទសង្កេតឃើញទេថាប្រហែលថ្ងៃជាប់ជាប់គ្នានឹងខែព្រៃវែងមានភ្លៀងធ្លាក់ខ្លាំងឬក៏គេហៅថាបើដូចគេហៅថាបន្តិចម្ដងបន្តិចម្ដងឬក៏មានការធ្លាក់មកជាគំហុកបាទប្រហែលថ្ងៃជាប់នេះគ្នានេះគឺពេលមេឃស្រទុំរហូតតែបើភ្លៀងប្រហែលមកអល់ធ្លាក់ខ្លាំងនោះទេគឺមានតែរលឹមតិចតិចបាទទឹកមិនទូលប៉ុណ្ណោះបាទបាទវិជាកសិករយើងមានទឹកគ្រប់គ្រាន់ទេក្នុងការសាបព្រោះស្ទូងស្រូវអីដាក់នឹងដាក់បាទបាទសម្រាប់វិជាកសិករវិញគឺការបង្កប់ការផលរបស់គាត់គឺគាត់មានទឹកគ្រប់គ្រាន់គ្រប់ពេញស្រែគ្រប់ទីកន្លែងទាំងអស់បាទពេលព្រោះថាដាក់មួយរយៈមុនលោកគឺស្លៀងមកគ្រប់ទីកន្លែងគឺផ្លែងច្រើនវាសមអាចធ្វើការបង្កប់ការផលបានបាទបាទភ្ជាប់នឹងរឿងរ៉ាវនៅព្រឹកនេះមានអីជម្រាបជូនដល់ទ្រុទស្សនិកជនរបស់យើងបានជ្រាបបាទប្រតិភិមានព័ត៌មានមួយពីស្រុកខ្សោកណ្ដាលបាទគឺស្រុកខ្សោកណ្ដាលទាំងមូលគឺមករហូតមកដល់លនីកសលមាញ់នេះគឺតាមទួលលេខពីអភិបាលស្រុកបាទបញ្ជាក់អង្គការផ្ទៃដីស្វាយបាទមានចំនួន16000ហិកតាគឺពេលបច្ចុប្បន្ននេះកំពុងតែទឹកចំនួនជន់លើបាទអូបាទអរគុណបាទចំនួន3ខ្សែដែលមានប្រវែងជាង5000ម៉ែត្រទៅទឹកជម្រាលដែរហើយជំនួយពីបាទគឺអារៀបក្នុងខ្លោរបស់ប្រៃវុខជ្រាបពេញហើយដល់ឡាយពជាបរិក្នុងឃុំចំនួន5តាមបណ្ដោយដងទន្លេក៏ត្រូវបានទឹកចូលពេញកោផ្ទះហើយដែរបាទបាទបន្តអ្វីដែលគួរចាប់អារម្មណ៍នោះគឺកាលពីល្ងាចមកនេះគឺមានកុមារីម្នាក់ឈ្មោះអាគីឡាអាយុ2ឆ្នាំបានទៅអើគេធ្លាក់ចូលទៅក្នុងទឹកហើយទៅទឹកគួយបណ្ដាលឲ្យលោកស្លាប់បាត់កាលពីល្ងាចមកដល់មកនេះបាទបាទហើយដល់ឡែកអាជ្ញាធរមានបានចេញសេចក្តីប្រកាសទៅដល់បងប្អូនប្រជាពលរដ្ឋឲ្យមានការប្រុងប្រយ័ត្នហើយនៅសម្រាប់ខេត្តព្រៃវែងបាទសម្រាប់ខេត្តព្រៃវែងពិសេសគឺស្រុកសិខោកណ្ដាលនេះដែលគឺថាទឹកចាក់ក្បាលលេខមុនគេបាទគឺអាជ្ញាធរស្រុកក៏ដូចជាខេត្តបានចេញសេចក្តីប្រកាសហើយបានចេញលិខិតណែនាំឲ្យមេភូមិគ្រប់ភូមិទាំងអស់បានជំរាបតាមប្រជាពលរដ្ឋតាមភូមិរបស់ខ្លួនពិសេសនៅពេលដែលទៅតាមវត្តនៅពេលដែលមានប្រជាពលរដ្ឋទៅវត្តខ្លែបុណ្យខ្លែទៀនគឺធ្វើការអំពាវនាវឬប្រកាសជូនប្រជាពលរដ្ឋឲ្យមានការប្រុងប្រយ័ត្នហើយប្រកាសប្រាប់ពីទេតាមទូរសវត្ថិភាពនៅចំណុចកន្លែងណាខ្លះកន្លែងណាខ្លះដើម្បីឲ្យប្រជាពលរដ្ឋព្រមឲ្យវាវិញនិងគូក៏បីសត្វគៀណារបស់ខ្លួនដើម្បីជំនួយលោកទៅកម្មទីទូនៅពេលណាដែលទឹកលិចគុណធ្ងរបាទហើយស្ដាយនោះគឺបានលោកពិសិដ្ឋការជន់លិចនេះលិចតែត្រឹមមួយស្រុកទេហើយក្នុងស្រុកស៊ីធូកដាលហ្នឹងប្រមាណឃុំដែលរងការប៉ះពាល់ដោយសារទឹកជំនន់ជន់លិចនិងប្រមាណឃុំដែលរួចពីការជន់លិចឬក៏មិនទាន់ជន់លិចនៅឡើយបាទក៏ត្រូវបញ្ជាក់ផងដែរថានៅក្នុងស្រុកស៊ីធូកដាលនេះគឺស្រុកឃុំដែលបានរងផលប៉ះពាល់ដោយសារទឹកជន់លិចហ្នឹងគឺមានចំនួន5ឃុំបាទតែឡើយបាទហើយឃុំផ្សេងៗទៀតគឺមិនទាន់មកប៉ះពាល់ខ្លាំងនៅឡើយទេគឺទឹកស្ទើរតែចាប់បានគេចូលតែប៉ុណ្ណោះតែឡើយនៅក្នុងខេត្តស្វាយរៀងខេត្តព្រៃវែងទាំងមូលក៏បាទគឺនៅអាស្រុកពីមរណានៅស្រុកពីមចោទឹកទន្លេក៏បាទចាប់ផ្ដើមបុកចូលតាមដៃទន្លេហើយនៅបណ្ដាលឲ្យចំការពោតចំការអូនក៏ដូចជាវាស្ដារប្រជាពលរដ្ឋមួយចំនួនធំប្រហែលជាជាង1000ទៅ2000ហិកតាក៏ត្រូវបានទឹកជន់លិចហើយដែរបាទហើយការពេលថ្មីថ្មីនេះអភិបាលខេត្តបាត់ដឹកនាំមន្ត្រីក្នុងខេត្តទាំងអស់ប្រមាណជា500នាក់ចូលធ្វើការជួយកាច់ពូជជួយប្រជាពលរដ្ឋហើយដែរគឺជាយ៉ាងណាក៏ដោយនៅមិនទាន់មានរហូតមកដល់ពេលនេះនៅមិនទាន់មានការចំនួនផ្លែស្បៀងអាហារអ្វីដល់ប្រជាពលរដ្ឋដែលរងគ្រោះដោយផលប៉ះពាល់នេះនៅឡើយទេបាទបាទសូមអរគុណលោកពិសិដ្ឋបាទសូមអរគុណសូមជម្រាបលាបាទសូមជម្រាបលាសូមជួបទ្រូស័ព្ទទៅភ្នាក់ងារមួយរូបទៀតគឺលោកវិលែមកំពុងចាំត្បូងឃុំសូមផ្ដល់ភារៈជូនដល់លោកសុខាបាទសូមជើញបាទអរគុណលោកបត្រាលោកវិលែមជំរាបសួរបាទជំរាបសួរបត្រាដល់លោកថាពេលនេះកំពុងឈរជើងនៅត្បូងឃុំឬកំពុងចាំលោកវិលែមលោកបាទបាទទទួលបានទេលោកវិលែមបាទបាទលើបាទឥឡូវនេះនៅកំពុងចាំឬកំពុងធំលោកនៅកំពុងចាំបាទកំពុងចាំតើស្ថានភាពទឹកជំនន់នៅទីនោះរបៀបម៉េចទៅហើយពេលនេះទឹកជំនន់គឺឡើងដល់កម្ពស់15.81ហើយបាទ
មានរបាយការណ៍ខ្លីៗថាប៉ះពាល់ឬក៏ប៉ះពាល់ដល់ជីវិតរបស់បងប្អូននេះបាទគឺមានប៉ះពាល់ជីវិតជាប្រវត្តិយើងខ្លះដែរបាទអញ្ចឹងហើយតាមចូលខេត្តនេះក៏បានធ្វើសេចក្តីជូនដំណឹងតាមពីថ្ងៃទី31ប្រឡងអស់ដែរបាទអរគុណអញ្ចឹងសូមអញ្ជើញលោកលំអិតពាក់ព័ន្ធទៅនឹងព័ត៌មានលោករាជការពុស្ដាសូមអញ្ជើញបាទអឺយឺព្រឹកឃើញថាអាណាកោខេត្តកំពង់ចាមហ្នឹងលោកអបាខេត្តហ្នឹងបានដាក់បញ្ជាឲ្យអភិបាលក្រុងរៀបចំកម្លាំងមានកម្លាំងសហការជាមួយនឹងខាងសមត្ថកិច្ចពាក់ព័ន្ធទាំងអស់ជាពលរដ្ឋបានរៀបចំចាក់បេខ្វាច់ហ្នឹងគឺទុកនៅចំណុចតាមលូផ្សេងផ្សេងដើម្បីមកទឹកផងចូលចាំឲ្យរៀបចំសំភារៈចំនួន2គ្រឿងក្នុងមកបន្ថុំហ្នឹងគឺ65ឆ្នាំហ្នឹងហើយតែញ៉ាំមិនសិនខាងឡងសើបគឺទៀតដើម្បីធ្វើការបង្កចេញពីក្រុមហើយគឺជាស្ថានភាពដែលរៀបចំទុកស្កាត់ហ្នឹងគឺខាងត្រង់របស់យើងហ្នឹងគឺបានហើយទុកស្កាត់មកឲ្យទឹកចូលក្រុមបាននេះមានការបោះហើយហើយឥឡូវនេះគឺទឹកឡើងដល់ចំណុចកម្ពស់រហូតដល់ទៅ 15.81 ហើយហើយខាងកម្លាំងអាជ្ញាធរក្រុងហ្នឹងនឹងរៀបចំបន្តទៀតដើម្បីទប់ស្កាត់នៅទឹកពេលដែលទឹកចូលក្រុងបាទបាទអរគុណអញ្ចឹងថាតើចំពោះបងប្អូនប្រជាពលរដ្ឋវិញយ៉ាងម៉េចដែរប្រុងជើងការរបៀបម៉េចចំពោះបញ្ហាទឹកចំនួនហ្នឹងបាទចំពោះបងប្អូនប្រជាពលរដ្ឋនៅពេលដែលខេត្តបានចេញសេចក្តីជូនដំណឹងហ្នឹងគឺគាត់បានត្រៀមលក្ខណៈអ្នកខ្លះហ្នឹងគឺបានចល័តដូចជាសัตว์ពាហនៈអីយកមកដាក់ទីទួលមានសុវត្ថិភាពហើយនឹងត្រៀមកូនចៅនឹងមិនអោយលេងទឹកអីឆ្ងាយពីផ្ទះហើយកន្លែងដែលជ្រៅគឺគាត់បានត្រៀមលក្ខណៈរួចហើយបាទបាទអញ្ចឹងជាសរុបមកវិញគឺនៅកំពង់ចាមមិនទាន់មានរបាយការណ៍ថាប៉ះពាលដល់ជីវិតបងប្អូនប្រជាពលរដ្ឋឬកុមារាកុមារីនោះទេហើយចំពោះអាជ្ញាធរវិញលោកត្រៀមសម្ភារៈសំខាន់សំខាន់ឧបមាថារថយន្តសម្រាប់ដឹកជញ្ជូនបងប្អូនប្រជាពលរដ្ឋទៅកាន់ទីទួលសុវត្ថិភាពកាណូតទូកឬក៏អ្វីៗផ្សេងទៀតរបៀបមិនដែរសូមជួយសង្ខេបបន្តិចមើលលោកបាទបាទចំពោះអាជ្ញាធរយើងបានរៀបចំឲ្យបាទមានទូកមានរថយន្តអីសម្រាប់បើពេលមានបញ្ហាគឺខាងអាជ្ញាធរយើងនឹងទៅរំដោះប្រជាពលរដ្ឋបាទផ្សេងហ្នឹងគឺមានរៀបចំម៉ាស៊ីន plonger ហ្នឹងចំនួន4គ្រឿងហើយនឹងអូសំណុំសំណាក់ចំនួន2គ្រឿងដើម្បីធ្វើការបូមទឹករំដោះចេញពីក្រុងបាទបាទខ្ញុំមានបានប្រាប់ឯងអំពីការត្រៀមដូចជាស្រូវពូជស្រូវអីពេលដែលទឹកវាស្រកត្រឡប់ទៅវិញដើម្បីឲ្យបងប្អូនប្រជាពលរដ្ឋអាចប្រកបមុខរបរកសិកម្មបន្តនោះបើតាមអត់មានទីទីកសិកម្មខេត្តហ្នឹងគឺបានត្រៀមស្រូវពូជឲ្យបាទត្រៀមដូច200តោនជាងបាទសម្រាប់ទៅវិញជួយឲ្យប្រជាពលរដ្ឋគាត់ធ្វើការសាត់ព្រោះទៅស្ទងបន្តបាទអរគុណលោកវិលែមបាទអរគុណបាទជម្រាបលាជម្រាបលាលោកបាទជម្រាបលាបាទទទួលសេចក្តីជូនជាទីគោរពរាប់អានយើងខ្ញុំសូមអនុញ្ញាតសម្រាប់បន្តិចសិនវគ្គក្រោយភ្ជាប់ទូរស័ព្ទទៅភ្នាក់ងាររាយការណ៍តាមបណ្ដាខេត្តមួយចំនួនទៀតបាទ